We'll be right back.
ខ្ញុំក៏មកដំបូងនោះវារៀងថ្លៃ250បាទដូចតែម៉ាស៊ីន3បាទណាម៉ាស៊ីនគាត់នោះគាត់ទិញមក700អញ្ចឹងទិញតែ300នេះហែចាអូនេះអញ្ចឹងខ្ញុំថាអឺជាមើលបើទីបោះចោលឲ្យខ្ញុំក៏បានដែរគាត់ថាចាំដល់គាត់ឲ្យគេស្អែកណាគាត់តែតែខ្ញុំមិនស្មានថាអូនឯងលេងទៅហើយខ្ញុំថាគាត់ឲ្យចាយតែបាត់ហ្នឹងហើយគាត់មិនយ៉ាងដែរបាទនេះខ្ញុំតិចមកនេះគ្រាន់ចេះតែយើងតែយឺវិសូលមកព្រោះជួនកាលបបាក់រោបញ្ហាមិនដឹងថាម៉ូទ័រខូចមិនខូចអញ្ចឹងយើងមានឧបករណ៍យើងមកដឹងថាវា